បាទសូមគោរពនិងជម្រាបសួរតដល់ពុកម៉ែបងប្អូននៅតាមដែននិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីបាទសម្រាប់ភីដាឈ្មោះមីតបតព័ត៌មានថ្មីមានទៀតហើយសម្រាប់តែជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថាអាំងសាច់ខ្ចីបាទគីមួយអត់ខ្វល់ច្រើនស្លៀកលឿងមួយឈុតចែងចាំងពេញរោងកែតែមុននឹងចូលទៅដល់ខ្លឹមសារនៃតបតខាងក្រោមសូមបងប្អូនកុំភ្លេចចុច Subscribe ពីមហាជនថាបានជួយលើកសម្រាប់បានាងកាន់តែពពផងស្អាតតេទៀងមកចឋានជុំវិញឲ្យតាមសម្លឹងជាប់ប្រជជននេះស៊ីគ្នាខ្លាំងជាមួយសាច់សក្តិដូចបណ្ដោចេករបស់នាងបរំលែកខ្លួនទៅចូលរួមក្នុងកម្មវិធីមង្គលការឬវិធីជប់លៀងរបស់អ្នកសិល្បៈម្ដងណាបាទគីមួយច្រើនតបតែងខ្លួនដូចធ្លោតេទៀងខ្លាំងរាល់លើកតាមមកទស្សនាបាទគីមួយនៅរូបភាពបាននៅក្នុងវីដេអូនេះទាំងអស់គ្នា បានចឹងសូមបញ្ចប់ព័ត៌មានត្រឹមនេះបាទសូមអរគុណសូមគោរពលា